ផលវិបាកនៃជំងឺរលាកស្បែកអ្វីដែលយើងតែងតែឃើញមុនគេគឺតាក់ទងនឹងការឡើងកម្រធ្វើឲ្យជ្រូកនឹងចាប់ផ្ដើមអន់ចំណីខ្លាំងនេះគឺជាឥទ្ធិពលនៃការកើតជំងឺរលាកស្បែកពុកម៉ែបងប្អូនតែងតែជួបបញ្ហាទៅលើជំងឺរលាកស្បែកអ្វីដែលគាត់តែងតែឃើញមុនគេគឺឡើងកន្ទួលលើស្បែកដូចមុខខំអញ្ចឹងក្រៅពីនេះក៏យើងឃើញថាចាប់ផ្ដើមឡើងកន្ទួលស្បែករៀងពកពកកទឹះកទឹះហើយក៏មានស្នាមអុចក្ហមក្ហមនៅលើស្បែកមិនថាស្បែកខ្នងស្បែកត្រចៀកអីទេអាហ្នឹងអ្វីដែលយើងតែងតែឃើញហើយពុកម៉ែបងប្អូនដែលជាវិជ្ជាកសិករក៏គាត់តែងតែឃើញបែបអញ្ចឹងជាទូទៅសម្រាប់ការរលាកស្បែកនេះសម្រាប់កសិករគាត់តែងតែគិតថាមុខខំអញ្ចឹងគាត់ថាឲ្យតែឃើញមូសនៅក្នុងហោងឃើញបែបអញ្ចឹងគឺគាត់ថាមូសខាំប៉ុន្តែអត់ដែរបានចាប់ផ្លឹកថាបញ្ហាហ្នឹងមកពីអីឲ្យប៉ិតប្រកបទេកសិករដែលតែងតែជួបបញ្ហាបែបអញ្ចឹងមុនដំបូងដែលគាត់ធ្វើគឺគាត់យកធូបមូសអាថាអុចពីអាសៀលដើម្បីអីសម្លាប់មូសផងបដិញមូសផងកុំឲ្យមូសខាំប៉ុន្តែនៅពេលដែលជួបបែបអញ្ចឹងមិនមែនមកពីមូសទាំងស្រុងទេវាអាចមានជំងឺអីផ្សេងអញ្ចឹងអ្វីដែលគាត់ធ្វើក្រៅពីនេះគាត់បាញ់ទឹកលាងអាសាគាត់គិតថាជួងកាវាអាចហូរមកពីអាចជ្រុកអញ្ចឹងគាត់បាញ់លាងប៉ុន្តែកាន់តែបាញ់កាន់តែជួបដូចជាខ្ញុំលើកឡើងបាញ់មិញអញ្ចឹងថាសម្រាប់ជ្រូកនៅពេលដែលយើងកាន់តែបាញ់វាកាន់តែជួបប្រទះហ្នឹងគឺដោយសារអីបញ្ហាសម្រាប់កសិករគឺវារោលបាទរោលគឺដោយសារតែបញ្ហានៃជំងឺគេហៅជំងឺរលាកស្បែកជំងឺហ្នឹងគឺដោយសារតែរោលចេញមកពីទឹកចេញមកពីអីដូចគ្នាប៉ុន្តែនៅពេលដែលត្រង់ចាប់ផ្ដើមមានសំណើមខ្ពស់ជ្រូកចាប់ផ្ដើមដេកនៅលើសាបដែលមានលមួកមានមេរោគដែលដុះច្រើនគឺអាចជួបនៅបញ្ហានេះហើយអញ្ចឹងអ្វីដែលគាត់ធ្វើគឺកាន់តែធ្វើគឺកាន់តែមានបញ្ហាតាក់ទងបញ្ហារលាកស្បែកនេះខ្ញុំសូមលើក3ចំណុចធំធំទី1តាក់ទងនឹងពន្លឺព្រះអាទិត្យឬក៏កម្ដៅដែលមាននៅក្នុងទ្រុងនៅពេលដែលពន្លឺព្រះអាទិត្យចាំងចូលនៅក្នុងទ្រុងខ្លាំងពេកជាហេតុផលដែលធ្វើឲ្យជ្រូកចាប់ផ្ដើមរលាកស្បែកខ្លាំងលក្ខណៈជាកំមកំមពេលខ្លះក៏អាចឡើងកើតទៅលើស្បែកអញ្ចឹងពុកម៉ែបងប្អូនធ្វើយ៉ាងណាក៏ដោយកុំឲ្យពន្លឺថ្ងៃចូលក្នុងទ្រុងខ្លាំងពេកទី2តាក់ទងនឹងបញ្ហាការធ្វើអនាម័យនៅក្នុងទ្រុងសម្រាប់ជ្រូកជាទូទៅគឺយើងគួរតែកុំបាញ់ទឹកនៅពេលព្រឹកព្រលឹមខ្លាំងពេកព្រោះសំណើមនឹងវាអាចនៅជាប់បានយូរនៅក្នុងទ្រុងមេរោគដោះលឿននៅពេលយប់ពេលល្ងាចកុំបាញ់ទឹកអីម៉ោង5ម៉ោង4កន្លែងកុំបាញ់អីពេលដែលបាញ់សើមយប់ឡើងជ្រូកដេកពេលដែលជ្រូកជុះលាមកមកបន្ថែមនៅពេលយប់ជ្រៅហេតុផលដែលធ្វើឲ្យជ្រូកចាប់ផ្ដើមមានបញ្ហារលាកទៅលើស្បែកដូចគ្នាសម្រាប់ទី3គឺតាក់ទងនឹងបញ្ហាមុខដែលពុកម៉ែបងប្អូនតែងតែគិតនឹងឯងអញ្ចឹងបើសិនជាតាក់ទងនឹងបញ្ហាមុខពុកម៉ែបងប្អូនអាចប្រើប្រភេទស្បៃមុងអីចឹងទៅវាងឲ្យជុំវិញទៅក៏ការពារតាក់ទងនឹងបញ្ហានេះបានដូចគ្នាការថែទាំទៅលើជ្រូកពិតជាមានសារៈសំខាន់ខ្លាំងមែនទែនសម្រាប់ទៅលើជំងឺរលាកស្បែកនេះបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដូចខ្ញុំបញ្ជាក់មកអញ្ចឹងទឹកគួរតែបាទធ្វើយ៉ាងណាក៏ដោយកុំឲ្យមានសំណើមខ្លាំងពេកកុំបាញ់ទឹកនៅពេលព្រឹកខ្លាំងពេកកុំបាញ់ទឹកនៅពេលល្ងាចខ្លាំងពេកអញ្ចឹងយើងបាញ់នៅពេលណាវិធីសាស្ត្រដែលល្អគឺពុកម៉ែបងប្អូនអាចបាញ់នៅម៉ោង9ព្រឹកណាឬក៏ម៉ោង10កន្លះមួយវិញទៀតយើងអាចបាញ់នៅម៉ោង1ម៉ោង2នៅពេលដែលយើងដាក់បាយជ្រូកអីហើយយើងបាញ់លាងជ្រូកយើងដើម្បីផ្ដល់សំណើមជ្រូកដើម្បីកុំឲ្យក្ដៅខ្លាំងពេកមួយវិញទៀតបើសិនជាក្នុងករណីធុងយើងមានកម្ដៅខ្លាំងពេកក៏ងាយស្រួលធ្វើឲ្យពពួកបាក់តេរីមេរោគផ្សេងផ្សេងវាដុះលឿនអញ្ចឹងយើងធ្វើយ៉ាងណាក៏ដោយឲ្យមានខ្យល់នៅក្នុងទ្រុងឲ្យបានល្អបើសិនជាក្នុងករណីទ្រុងយើងរៀងខប់យើងអាចបន្ថែមកង្ហារដើម្បីឲ្យមានចរន្តខ្យល់នៅក្នុងទ្រុងដើរបានល្អក្លិនក៏ល្អបើសិនជាតាក់ទងនឹងក្លិនច្រើនធ្វើយ៉ាងណាក៏ដោយកាប់លាមកប្រើប្រាស់ប្រភេទចំណីណាដែលអាចកាត់បន្ថយក្លិនបានផលវិបាកនៃជំងឺរលាកស្បែក
អ្វីដែលយើងតែងតែឃើញមុនគេគឺតាក់ទងនឹងការឡើងកំហោធ្វើឲ្យជ្រូកនឹងចាប់ផ្ដើមអន់ចំណីខ្លាំងនេះគឺជាឥទ្ធិពលនៃការកើតជំងឺរលាកស្បែកទី2គឺទម្ងន់ជ្រូកចាប់ផ្ដើមចុះជាលំដាប់ជ្រូកខ្លះនៅខ្លាំងអញ្ចឹងវាស៊ីច្រើនប៉ុន្តែវាអត់សូវឡើងគីឡូដោយសារអីកម្ដៅវាកើនឡើងមានការរលាកផ្នែកខាងក្នុងអញ្ចឹងជាហេតុផលដែលធ្វើឲ្យជ្រូកចាប់ផ្ដើមមានបញ្ហានៃការឡើងទម្ងន់យឺតមែនតើអញ្ចឹងវាជាការខាត់បងពុកម៉ែបងប្អូនទី3អតិពលដែលជះចេញពីជំងឺរលាកស្បែកនេះមិនត្រឹមឲ្យជ្រូកនឹងចាប់ផ្ដើមស្រកកាឡូស៊ីច្រើនទេយើងចំណាយលុយច្រើនក្នុងការថែទាំការព្យាបាលប្រសិនបើយើងព្យាបាលជំងឺរលាកស្បែកនេះមិនទាន់ពេលវេលាសម្រាប់ពុកម៉ែបងប្អូនកំពុងតែជួបបញ្ហានៃជំងឺរលាកស្បែកក្រុមហ៊ុនចំណីសត្វនិងថ្នាំសត្វ Agifit យើងមានបុគ្គលិកជាអ្នកបច្ចេកទេសចាំប្រឹក្សាយោបល់ជាមួយពុកម៉ែបងប្អូនតាមរយៈទូរស័ព្ទតាម Telegram ឬក៏តាម Page ហើយមិនតែប៉ុណ្ណោះក៏ក្រុមការងារយើងអាចចុះទៅជួយពុកម៉ែបងប្អូនដល់កសិដ្ឋានឬក៏តាម Farm ជាដើមសម្រាប់ការព្យាបាលទៅលើជំងឺរលាកស្បែកពុកម៉ែបងប្អូនអាចប្រើប្រាស់ប្រភេទ Agidiza ក្នុងគោលបំណងដើម្បីកាត់បន្ថយការកើតឡើងកម្ដៅប្រឆាំងការរលាកហើយក៏ជួយឲ្យសត្វនឹងចាប់ដើមស៊ីចំណីបានច្រើនជាងមុនដែរទី2យើងប្រើប្រាស់ប្រភេទ AGMOC អញ្ចឹង AGMOC យើងប្រើក្នុងគោលបំណងដើម្បីឲ្យជ្រូកនឹងសះនៅមុខរបួសល្អការពារនឹងការឆ្លងពពួកមេរោគផ្សេងៗដែលបង្កឲ្យជ្រូកនឹងកើតនៅជំងឺផ្សេងៗទៀតសម្រាប់ការប្រើប្រាស់ប្រភេទ AG Dexa ក្នុង1 cc 30គីឡូនៃទម្ងន់ជ្រូកសម្រាប់ AGMOC យើងប្រើប្រាស់1 cc 10គីឡូនៃទម្ងន់ជ្រូកប៉ុន្តែសម្រាប់ AGMOC យើងចាក់មួយថ្ងៃឡងថ្ងៃមានថា48ម៉ោងអញ្ចឹងបើសិនជាពុកម៉ែបងប្អូនកំពុងតែជួបបញ្ហាដែលខ្ញុំបានរៀបរាប់ខាងលើដូចជាប្រភេទជំងឺលាកស្បែកនេះពុកម៉ែបងប្អូនអាចតាក់ទងមកកាន់ខ្ញុំបានដែលមានលេខទូរស័ព្ទ0167369333ឬក៏តាក់ទងមកកាន់ Page Agifit និង Page មាតុភូមិចិញ្ចឹមសត្វបានសូមអរគុណ